OK តោះឥឡូវបងប្អូនយើង start មួយគ្នាទៅទៅតើតើនឹងការកណនានៅក្នុង Microsoft Excel បាទតោះឥឡូវខ្ញុំបើកលំហាត់របស់ខ្ញុំបាទបាទនេះគឺជាលំហាត់របស់ខ្ញុំណាបាទអញ្ចឹងវគ្គឧត្តមវគ្គបណ្ដុះបណ្ដាលកុំព្យូទ័របាទណាឧត្តមកុំព្យូទ័របាទនៅក្នុងវគ្គបណ្ដុះបណ្ដាលឧត្តមកុំព្យូទ័រនឹងដែរគឺតកតងជាមួយនឹងសមត្ថកម្មដែលគេប្រាប់យើងណាតើតើគេប្រាប់អីខ្លះបាទអញ្ចឹងសមត្ថកម្មដែលគេប្រាប់យើងទី1គឺឈ្មោះណាបាទនេះគឺឈ្មោះមានចំនួនប៉ុណ្ណឹងអ្នកបាទទី2គឺថ្ងៃខែឆ្នាំកំណើតរបស់សិស្សរបស់យើងណាបាទនេះនេះប៉ុណ្ណឹងបាទហើយនេះគឺជាទីកន្លែងរស់នៅបាទណារបស់គាត់បាទហើយនេះគឺជាប្រាក់ខែណាប្រាក់ខែរបស់គាត់ណាបាទបាទអូមិនមែនប្រាក់ខែរបស់គាត់នេះគឺជាថ្លៃឈ្នួលរបស់គាត់ដែលគាត់ត្រូវបង់មកចាក់ឲ្យសាលាណាបាទអញ្ចឹងនៅក្នុងនឹងដែរគឺសំណួរដែលគេសួរគឺពីរសំណួរណាបាទគឺទី1គឺ total salary ណាបាទបូកសរុបនៅប្រាក់ខែនេះណាអញ្ចឹងនឹងប្រើរូបមន្តអីគេដើម្បីបូកសរុបនៅប្រាក់ខែហើយទី2គឺយើងបាទរកអាយុរបស់គាត់បាទអញ្ចឹងដើម្បីរកអាយុឃើញគឺយើងដឹងមិនអញ្ចឹងទេតឧទាហរណ៍ថាឈ្មោះសុកសវណ្ណពិសីនេះគាត់អាយុប៉ុន្មានហើយក្នុងឆ្នាំហ្នឹង2015ហ្នឹងអញ្ចឹងដើម្បីបានដឹងគឺយើងធ្វើម៉េចបាទណាគឺយើងនេះត្រូវដឹងអំពីអីគេបាទគឺថ្ងៃខែឆ្នាំកំណើតរបស់គាត់ទើបរកអាយុរបស់គាត់ឃើញអញ្ចឹងយើងត្រូវប្រើរូបមន្តអីគេដើម្បីរកអាយុគាត់ឲ្យឃើញបាទនឹងខ្ញុំនឹងបង្ហាញនៅក្នុង note page របស់ខ្ញុំបាទណាឥឡូវខ្ញុំបើក note page សិនបាទអញ្ចឹងខ្ញុំសូមបញ្ជាក់ឬក៏សូមប្រាប់យើងឲ្យបានច្បាស់ដើម្បីរកអាយុរបស់មន្ត្រីរាជការរបស់បុគ្គលិករបស់សិស្សទី1យើងត្រូវស្គាល់អំពីអីគេបាទគឺថ្ងៃខែឆ្នាំកំណើតរបស់គាត់បាទអញ្ចឹងដើម្បីរកអាយុគេប្រើប្រាស់នៅរូបមន្ត2ណាបាទតោះឥឡូវខ្ញុំបង្ហាញរូបមន្តមួយសិនបាទណាស្មើបើកវងកញ្ចក់ហើយយើងសរសេរណាវបញ្ចូលបិទវងកញ្ចក់បើកវងកញ្ចក់បិទវងកញ្ចក់វិញណាបាទណាលក្ខខណ្ឌរបស់គេក្បួនរបស់គេគឺឲ្យមិនអញ្ចឹងមកតែម្ដងណាខ្ញុំក៏បញ្យល់អត់កើតដែរចំណុចហ្នឹងគឺទី1វាសញ្ញាស្មើបន្ទាប់មកទៀតយើងបើកវងកញ្ចក់បើកវងកញ្ចក់ហើយយើងវិញណាវបញ្ចូលហើយយើងបើកបិទវងកញ្ចក់ណាបាទបន្ទាប់មកទៀតយើងចុចសញ្ញាដកដកអីគេណាបាទគឺដកដកជាមួយនឹងថ្ងៃខែឆ្នាំកំណើតរបស់គាត់ណាបាទយើងសរសេរចូលបាទយើង click បាទខ្ញុំសរសេរសិន click បាទ click លើថ្ងៃខែឆ្នាំកំបាទណើត click យើង click លើថ្ងៃខែឆ្នាំកំណើតបន្តមកទៀតបាទយើងធ្វើមួយទៀតបងប្អូនបាទយើងបិទវងកញ្ចក់យើងបិទវងកញ្ចក់ឲ្យចែកបាទចែកជាមួយគេបាទចែកជាមួយនឹងរយៈពេល1ឆ្នាំគឺ365ថ្ងៃណាបាទមកឥឡូវខ្ញុំសរសេរដើម្បីឲ្យងាយយល់ទៀតគឺខ្ញុំសម្រាយមកខ្លីតែម្ដងណាបាទនេះអញ្ចឹងក្នុងបានន័យថាចេះបានន័យថាទី1យើងដាក់សញ្ញាស្មើណាបាទសញ្ញាស្មើហើយលើនេះយើងបើកវងកញ្ចក់ណាបាទនេះហើយយើងសរសេរណាវចូលណាបាទយើងសរសេរណាវចូលបាទអក្សរខ្ញុំអត់សូវស្អាតទេដោយសារតែខ្ញុំប្រើនៅលើម៉ៅណាបាទនេះបាទណាវហើយយើងបើកវងកញ្ចក់យើងបិទវងកញ្ចក់វិញហើយយើងដកដកអីគេដកថ្ងៃខែឆ្នាំកំណើតណាបាទឥឡូវខ្ញុំសេអក្សរអង់គ្លេសហ្មងបាទដកថ្ងៃខែឆ្នាំកំណើត date of birth បាទណាដក date of birth បន្តមកទៀតយើងបិទវងកញ្ចក់វិញណាហើយយើងចែកណាបាទនេះខ្ញុំសរសេរសម្រាប់ឲ្យយើងមើលចែកនឹងអីគេរយៈពេល1ឆ្នាំ1ឆ្នាំប៉ុន្មានគឺ365ថ្ងៃណាបាទនេះ365ថ្ងៃណាបាទអូខេមកតោះឥឡូវយើងដឹងរូបមន្តមួយមិនចឹងហ៎បាទតោះឥឡូវយើងបាទចូលទៅដល់រូបមន្តមួយទៀតណារកអាយុដូចគ្នាអញ្ចឹងដើម្បីរកអាយុឃើញយើងប្រើប្រាស់រូបមន្តនេះទៀតហើយបាទណាមកខ្ញុំប្រាប់បាទអញ្ចឹងទី1គឺយើងបាទចុចសញ្ញាស្មើណាក្បួនទី2បាទវាយាបញ្ចូលយាឆ្នាំបាទបើកវងកញ្ចក់តមកយើងដាក់ថាសរសេរចូលថាថ្ងៃខែបច្ចុប្បន្នណាយើង click លើថ្ងៃខែបច្ចុប្បន្នបាទខ្ញុំ copy យកលឿនបាទ click លើថ្ងៃខែបច្ចចជាងចុបនបាទ click លើថ្ងៃខែបច្ចុប្បន្នបិទវងកញ្ចក់វិញណាបាទបន្តមកទៀតយើងដកដកនឹងអីគេបាទណាវាយាចូលទៀតណាបាទយាឆ្នាំបើកវងកញ្ចក់បាទយើងបើកវងកញ្ចក់ហើយយើងបាទ ដាក់ថា click លើថ្ងៃខែឆ្នាំកំណើតណាបាទតោះឥឡូវដើម្បីនេះខ្ញុំសរសេរជាភាសាអង់គ្លេសលឿនណាបាទ date of birth បាទ click លើថ្ងៃខែឆ្នាំកំណើតណាបាទនេះអូខេប៉ុណ្ណឹងបាទអញ្ចឹងដើម្បីរកអាយុគេប្រើប្រាស់រូបមន្ត2ទី1គេប្រើរូបមន្ត now ណាបាទហើយទី2គេប្រើប្រាស់នៅរូបមន្ត G ដក G ណាបាទនេះឆ្នាំដកឆ្នាំអញ្ចឹងឧទាហរណ៍ថាខ្ញុំកើតនៅឆ្នាំ1994ណាបាទនេះមកឥឡូវខ្ញុំឧទាហរណ៍ឃើញបាទនេះបាទឧទាហរណ៍ថាខ្ញុំកើតនៅក្នុងឆ្នាំ1994អញ្ចឹងខ្ញុំចង់ដឹងអាយុខ្ញុំបច្ចុប្បន្នខ្ញុំរកមិនឃើញណាអញ្ចឹងគឺងាយឯងបាទណាគឺយើងដាក់សញ្ញាស្មើមកយើងគិតនៅក្នុងកាសចូលធម្មតាអញ្ចឹងយើងយកឆ្នាំឥឡូវឆ្នាំឥឡូវគឺឆ្នាំប៉ុន្មាន2015ណាយើងចង់រកអាយុឥឡូវគឺយកឆ្នាំឥឡូវ2015បាទនេះរកឆ្នាំ2015ដកជាមួយនឹងឆ្នាំដែលខ្ញុំកើតគឺឆ្នាំ1994ណាបាទនេះឆ្នាំ1994អញ្ចឹងវានឹងបង្ហាញចម្លើយមកហើយណាបាទណាអញ្ចឹងយើងអាយុប៉ុន្មានឆ្នាំប៉ុន្មានឆ្នាំគឺនឹងបង្ហាញមកហើយបាទណាអានឹងលក្ខខណ្ឌទី1លក្ខខណ្ឌទី2ណាបាទ sorry ហើយចំពោះលក្ខខណ្ឌទី1វិញគឺដូចខ្ញុំបានបញ្យល់ខាងលើមិញដែរណាបាទខ្ញុំ zoom ហើយខ្ញុំសរសេរឲ្យមើលមិញហ្នឹងគឺបែបហ្នឹងមកឥឡូវដើម្បីកុំឲ្យខាតពេលគឺយើងចូលទៅដល់ការគណនារបស់យើងបាទណានេះមកអញ្ចឹងទី1គឺអត់មានអីពិបាកទេគឺរកដល់ប្រាក់ខែណាបាទឬក៏ថ្លៃសាលារបស់សិស្សឬក៏បេក្ខជនអញ្ចឹងដើម្បីរកឃើញគេប្រើប្រាស់រូបមន្តគេដើម្បីបូកសរុបនេះបូកសរុបអស់នេះប្រាក់ខែតន័យជាលេខយើងប្រើរូបមន្តអីបាទគឺយើងប្រើរូបមន្ត30ធម្មតាឯងបាទណា30ណាបើកវងកញ្ចក់បាទ number 1 number 2សញ្ញាចុច3 select នៅរាប់ម្ដុំ cell ដែលយើងចង់បូកណាបាទណាបូកធម្មតាយើង select ប៉ុណ្ណឹងមកហើយបិទវងកញ្ចក់វិញ enter ណាបាទអញ្ចឹងនៅពេលនេះគឺយើងរកតន័យសរុបឃើញណាបាទចំនួនតាក់ទងជាមួយនឹងសាច់ប្រាក់បាទបន្តមកទៀតណារកអាយុអញ្ចឹងដូចខ្ញុំប្រាប់មិញអញ្ចឹងណាបាទអញ្ចឹងដើម្បីរកអាយុឃើញគេប្រើប្រាស់នៅរូបមន្ត2មិនអញ្ចឹងហ៎បាទទី1គេប្រើប្រាស់នៅរូបមន្ត G ដក G ណាបាទសុំទោសទី1គេប្រើប្រាស់នៅរូបមន្ត now ហើយនិងទី2គេប្រើប្រាស់នៅរូបមន្ត G ដក G អញ្ចឹងយើងមើលធ្វើម៉េចដើម្បីថាត្រូវការគណនារូបមន្តមួយណារូបមន្តមួយណា now ឬក៏ប្រើ G ដក G បាទនៅចំណុចហ្នឹងដែរខ្ញុំចង់ប្រាប់យើងថាអត់ពិបាកអីទេណាបាទចំណុចហ្នឹងយើងមើលទៅលើប្រភេទសមត្ថកម្មណាបាទឧទាហរណ៍ថានេះនៅក្នុងលំហាត់នេះអញ្ចឹងគេប្រាប់តែអីគេនៅពេលនេះអញ្ចឹងគេប្រាប់តែថ្ងៃខែឆ្នាំកំណើតមួយទេអញ្ចឹងដើម្បីរកអាយុបច្ចុប្បន្នឃើញយើងត្រូវប្រើរូបមន្តអីមកនេះអញ្ចឹងកាលណាគេប្រាប់តែថ្ងៃខែឆ្នាំកំណើតមួយទេណាបាទអញ្ចឹងនៅពេលដែលយើងត្រូវគណនាយើងត្រូវគណនាតាមវិធីសាស្ត្រទី1ណាប្រើរូបមន្តណាវគេប្រាប់តែថ្ងៃខែឆ្នាំកំណើតទេប៉ុន្តែឧទាហរណ៍ថាលំហាត់របស់យើងនឹងគេប្រាប់ទាំងថ្ងៃខែឆ្នាំកំណើតផងនិងប្រាប់អំពីថ្ងៃខែឬក៏ថ្ងៃទីបច្ចុប្បន្ននឹងផងឧទាហរណ៍ថាថ្ងៃនឹងថ្ងៃទី4ខែ10ឆ្នាំ2015អញ្ចឹងណាគេប្រាប់អញ្ចឹងហើយគេប្រាប់ថ្ងៃខែឆ្នាំកំណើតទៀតអញ្ចឹងយើងដើម្បីរកអាយុឃើញយើងត្រូវប្រើរូបមន្ត G ដក G ប៉ុន្តែក្នុងករណីដែលគេប្រាប់តែថ្ងៃខែឆ្នាំកំណើតតែមួយគត់ដើម្បីរកអាយុបច្ចុប្បន្នរបស់បុគ្គលម្នាក់ហ្នឹងឲ្យឃើញអញ្ចឹងយើងប្រើប្រាស់នៅរូបមន្តណាវណាបាទអូខេមកយល់តោះឥឡូវចាប់ដើមមកអញ្ចឹងទី1ខ្ញុំដាក់តាមអ្វីដែលខ្ញុំបានបញ្យល់យើងមិញទី1សញ្ញាស្មើណាបាទបន្តមកទៀតខ្ញុំបើកវងកញ្ចក់ហើយខ្ញុំវាយណាវបញ្ចូលណាបាទហើយខ្ញុំបើកវងកញ្ចក់ទៀតហើយខ្ញុំបិទវងកញ្ចក់មកវិញណាហើយសញ្ញាដកតមកទៀតខ្ញុំ click បាទណា click ខ្ញុំធ្លាប់បញ្យល់យើងហើយតាក់ទងនឹង click ហើយនឹង select ឲ្យបានច្បាស់នៅក្នុងកម្មវិធី Microsoft Excel ពាក្យថា click បានន័យថា click យកតែមួយ cell តែប៉ុណ្ណោះតែបើសិនបើយើង select វិញបាទនេះគឺ click បាទណាប៉ុន្តែបើសិនបើយើង select វិញបាទបើសិនបើយើង select បានន័យថា select នៅរាល់បណ្ដុំ cell ហ្នឹងទាំងអស់តែម្ដងណាតន័យប៉ុន្មានគឺ select យកប៉ុណ្ណឹងឲ្យអស់តែម្ដងណា click ហើយនឹង select គឺខុសគ្នាអញ្ចឹងបាទអញ្ចឹងខ្ញុំមិញគឺខ្ញុំដាក់ប្រាប់ថាបាទនេះ now បាទស្មើបើកវងកញ្ចក់ now បើកវងកញ្ចក់បិទវងកញ្ចក់វិញដកតមក click លើថ្ងៃខែឆ្នាំកំណើតបិទវងកញ្ចក់វិញហើយចែកជាមួយនឹងរយៈពេល1ឆ្នាំ365មកបាទឥឡូវគឺខ្ញុំ click លើថ្ងៃខែឆ្នាំកំណើតណាបាទហើយខ្ញុំបិទវងកញ្ចក់មកវិញហើយខ្ញុំចែករយៈពេល365ថ្ងៃណាបាទ ស្មើនឹងរយៈពេល1ឆ្នាំបាទអស់ហើយគឺប៉ុណ្្នឹងទេបាទតទៅទៀតយើងធ្វើការ enter បាទអញ្ចឹងអាយុរបស់គាត់ឃើញចំនួន66ឆ្នាំណាបាទប៉ុន្តែនៅក្នុងករណីចេះវាចេញមកលេខអត់គុតយើងចង់ប្រកួតវាណាបាទណាឧទាហរណ៍ណាដោយសារតែខ្ញុំចង់ format cell ហើយបាទឥឡូវខ្ញុំដាក់ឲ្យតន័យរបស់ខ្ញុំដូចដើមវិញណាបាទអញ្ចឹងរបស់គាត់អាយុរបស់គាត់គឺ65ឆ្នាំចុច80ប៉ុន្តែយើងមើលលេខនេះយើងមើលតួលេខបាទនេះថាមានក្បៀសអញ្ចឹងអាយុយើងអត់អាចមានក្បៀសបានទេយើងត្រូវការប្រកួតវាមិនអញ្ចឹងហ៎បាទអញ្ចឹងដើម្បីបង្កត់វាលេខវាឲ្យកត់បានគឺយើងមកស្ដាំលើវាយកពាក្យថា format cell បាទខ្ញុំជឿជាក់ថាតាក់ទងជាមួយនឹងការប្រើប្រាស់នៅ format cell អ្នកដែលបានសិក្សាជាមួយខ្ញុំបាទគឺគាត់បានយល់ច្បាស់ហើយជាកូនសិស្សរបស់ខ្ញុំមកតាក់ទងជាមួយការប្រើប្រាស់នៅ format cell ខ្ញុំសូមបញ្ជាក់ម្ដងទៀតការប្រើប្រាស់នៅ format cell តួនាទីរបស់ format cell គេប្រើនៅរាល់បណ្ដុំ cell ណាដែលពិបាកក្នុងការកំណត់និងកំណត់អត់បានណាបាទនេះមកឥឡូវយើងមើលប្រភេទតន័យរបស់យើងនេះសួរថាកំណត់បានទេយើងកំណត់បានទេយើងកំណត់អត់បានទេអញ្ចឹងកំណត់អត់បានអញ្ចឹងយើងកំណត់នៅក្នុង format cell ទៅបានណាបាទយល់ទេបាទមកឥឡូវខ្ញុំចូល format cell អញ្ចឹងខ្ញុំ click លើ general ព្រោះអីរបស់ខ្ញុំគឺជាលេខបាទណា number អញ្ចឹងខ្ញុំ click លើ number បាទបន្តមកទៀតនៅក្នុង decimal places ក្នុង decimal places គឺយើងប្រកួតវាប្រកួតវាគឺយើងត្រូវយកលេខ0ណាបាទទេឃើញទេបាទយើងយកលេខ0ហើយតមកយើងធ្វើការ OK អញ្ចឹងតន័យរបស់យើងគឺចេញគុតឲ្យយើងបាទណា OK អញ្ចឹងនៅក្នុងលំហាត់របស់យើងនេះដែរគឺអឺមានតែប៉ុណ្្នឹងទេបាទណាយើងបញ្ចប់ហើយយើងនឹងបន្តចូលទៅដល់លំហាត់ថ្មីមួយទៀតណាបាទបាទអញ្ចឹងសូមអរគុណច្រើននៅការមើលនៅវីដេអូបង្រៀនរបស់ខ្ញុំបាទ។